ចាសសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលយំតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម ចាមុននឹងចុចដល់អត្ថបទព័ត៌មានផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជួយចុចឡាយស៊ែរសាប់ស្ក្រាបនិងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់នាងខ្ញុំផងដែរចាភ្នំពេញតារាចម្រៀងដែលត្រូវជាប្អូនប្រុសបង្កើតលោកណប៣រិទ្ធគឺលោកនីកូបានឲ្យដឹងថារាល់ការងារហៅថតចម្រៀងសំដែងនៅតាមបណ្ដាកម្មវិធីផ្សេងៗគឺលោកព្រមទទួលទាំងអស់ប៉ុន្តែនៅក្នុងនោះ លោកក៏មានចំណុចដែលជាលក្ខខណ្ឌមួយគឺដាច់ខាតមិនទទួលថតស្ពតពាណិជ្ជកម្មគ្រឿងស្រវឹងនោះឡើយជាមួយនឹងគ្នានេះដែរតារាប្រុសរូបនេះក៏បានបន្ថែមថាចំពោះការងារសិល្បៈគ្រប់យ៉ាងខ្លួនព្រមទទួលដោយមិនរើសអើងលើកលែងតែការថតស្ពតពាណិជ្ជកម្មគ្រឿងស្រវឹងប៉ុណ្ណោះទោះបីគេឲ្យតម្លៃខ្លួនខ្ពស់ចាយ៉ាងណាខ្ទង់វល់លៀនក៏ដោយតែលោកចាអាចចូលច្រៀង ជាធម្មតាបាននៅចានៅត្រង់ចំណុចមួយនេះផ្ទុយពីតារាប្រុសល្បីល្បីឯទៀតតាមរយៈនេះបានធ្វើឲ្យទស្សនិកជនគ្រប់គ្រងនិងសរសើរថាជាគំរូដ៏ល្អសម្រាប់ចាសសង្គមនិងអ្នកសិល្បៈឯទៀតចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្ត ចាបានសម្រាប់នឹងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានសម្រាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់គ្នាចាសូមអរគុណសូមជម្រាបលា